បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី1បាទថ្ងៃនេះថ្ងៃទី1ខែ11បាទថ្ងៃថ្មីខែថ្មីបងប្អូនបាទបាទសម្រាប់ថ្ងៃថ្មីខែថ្មីនេះផងដែរបងប្អូនមានតម្រុយពិសេសពិសេសបាទចែកជូនបងប្អូន free free ទៀតហើយបាទហើយសូមបងប្អូនកុំភ្លេចជួយចុច like ចុច subscribe បាទ channel បងប្អូនម្នាក់មួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមគោរពអរគុណសម្រាប់បងប្អូនដែលបានជួយចុច like និងចុច subscribe បាទហើយមុននឹងចូលទៅតម្រុយរបស់យើងថ្ងៃទី1បាទបងប្អូនសូមធ្វើការផ្ទៀងផ្ទាត់នៅតម្រុយរបស់យើងសូមមិញថ្ងៃទី31ទីសិនបាទបាទហើយនេះជាតម្រុយរបស់យើងសូមមិញថ្ងៃទី31បងប្អូនបាទតម្រុយរបស់យើងសូមមិញថ្ងៃទី31បាទបងប្អូនឲ្យបងប្អូន86 87បាទយើងចូលបានទាំងពីរបងប្អូនបាទសូមមិញតុង8មកច្រើនទាំងថ្ងៃទាំងយប់បាទ8ទាំងថ្ងៃទាំងយប់តែម្ដងបាទ87យើងបានត្រង់បាទហើយ86យើងបានត្រឡប់បាទចេញ68បងប្អូនបាទ86មកត្រឡប់68បាទហើយ87យើងបានត្រង់បាទបងប្អូនបាទហើយហើយបាទតម្រុយរបស់យើងសមិញថ្ងៃទី31បងប្អូនបាទចំពោះតម្រុយរបស់យើងសមិញបាទហើយក្នុង8សមិញមកច្រើនណាបងប្អូនបាទមកច្រើនមែនតើបាទបាទហើយសមិញចំពោះសមាជិកបាទចំពោះសមាជិកសមិញក៏បានហេងដែរបងប្អូនបាទចំពោះសមាជិកបងប្អូនសមិញបាទក៏បានហេងដែរបាទតែហេងបានលេខរងបាទហេងបានលេខរងបាទអឺបងឲ្យសមាជិក69បាទវាចេញ68បងប្អូនបាទស្ដាយបាទស៊ីមួយលេខទៀតហើយបងប្អូនបាទចំពោះសមាជិកបងប្អូនសមិញបាទពេលយប់ម៉ោង6បាទបងប្អូនឲ្យសមាជិកបុក68អធិស្ឋានបាទបុក69បាទវាបែរទៅចេញ68បាទឲ្យ69ចេញ68បាទចំពោះសមាជិកសមិញស្ដាយបាទស៊ីម្លេះបាទចូលទៅរងចំពោះសមាជិកដែលបានរងទេបាទសម្រាប់សមាជិកដែលបានរងគឺបានហេងខ្លះសមិញថ្ងៃទី31សមិញបាទចំពោះសមាជិកដែលបានរងបាទគឺបានហេងខ្លះសមិញបាទបាទហើយឥឡូវយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី1ខែ11នេះតែម្ដងបងប្អូនបាទសម្រាប់ម៉ោង4និងម៉ោង6បាទចំពោះតម្រុយរបស់យើងថ្ងៃទី1ខែ11នេះបាទអឺយើងមានដូចជា0ហើយនឹង7ថ្ងៃនេះបាទ0យើងមានដូចជា0 6 0 9 19ហើយក្នុងចិត្តយើងមានដូចជា71 72បាទបងប្អូនអុកខ្ទង់យើងអស់0 7ថ្ងៃនេះ0 7បាទហើយ3ខ្ទង់3លេខបាទគឺ069 169គុណនិងមួយលេខទៀត712គុណបងប្អូនបាទសម្រាប់តម្រុយ free free បាទថ្ងៃទី1ខែ11បងប្អូនបាទហើយតម្រុយរបស់យើងក៏មានតែប៉ុណ្្នឹងទេបងប្អូនទស្សនាមើលបានស្រឡាញ់ពេញចិត្តនៅខ្ទង់ណាបងប្អូនអាចយកខ្ទង់នឹងបានបងប្អូនណាបាទចំពោះតម្រុយរបស់យើងសម្រាប់ថ្ងៃទី1បាទខែ11នេះបងប្អូនបាទបាទហើយសម្រាប់ថ្ងៃថ្មីខែថ្មីនេះផងដែរបាទថ្ងៃនេះបាទថ្ងៃទី1ខែ11នេះផងដែរបាទចំពោះសមាជិកបាទថ្ងៃនេះបាទគឺមានលេខបុកពិសេសបាទល្អមកក្របបាទបងប្អូនសម្រាប់ឲ្យសមាជិកផងដែរបាទសម្រាប់ថ្ងៃទី1បាទថ្ងៃទី1នេះបាទចំពោះសមាជិកបាទគឺបងប្អូនមានលេខបុកពិសេសមួយក្របសម្រាប់ឲ្យសមាជិកផងដែរបាទថ្ងៃទី1ខែ11នេះបាទហើយចំពោះលេខបុកពិសេសដែលទុកឲ្យសមាជិកថ្ងៃនេះបាទគឺបាទល្អមែនតើបាទមានតែមួយក្របទេបងប្អូនបាទឲ្យសមាជិកបាទឲ្យសមាជិកតែមួយក្របទេបាទលេខបុកពិសេសថ្ងៃនេះបាទឲ្យតែមួយក្របទេបាទហើយក៏ឲ្យសមាជិកបុកយកតែមួយប៉ុស្តិ៍ដែរបាទពិសេសមែនតើបាទថ្ងៃនេះបាទមួយក្របហើយបាទឲ្យសមាជិកបុកយកតែមួយប៉ុស្តិ៍ទៀតបាទអត់ឲ្យច្រើនក្របអត់ឲ្យច្រើនប៉ុស្តិ៍ទេបាទចំពោះសមាជិកបាទថ្ងៃទី1ខែ11នេះបាទមួយក្របបាទបុកប៉ុស្តិ៍ចំបាទបុកប៉ុស្តិ៍ចំយកលៀបយកជ័យតែម្ដងបាទថ្ងៃទី1ខែ11នេះបាទសម្រាប់សមាជិកបាទគឺមានតែមួយក្របទេបាទអត់ឲ្យច្រើនទេបាទបាទហើយបងប្អូនសូមបញ្ជាក់បងប្អូនតិចបាទចំពោះលេខបុកពិសេសនេះបាទគឺបងប្អូនមានសម្រាប់តែសមាជិកបងប្អូនទេបងប្អូនណាបាទសម្រាប់បងប្អូនដែលគាត់មានបំណងចង់ចង់សុំបាទលេខពីបងប្អូនមុនបាទហើយយកតលេងត្រូវចាំជូនសគុណតាមក្រោយអាហ្នឹងគឺបងប្អូនអត់មានទេបងប្អូនណាបាទបងប្អូនអត់មានលេខសុំមុនទេបងប្អូនបាទសូមអធិស្ឋានផងបាទលេខបងប្អូនគឺបងប្អូនមានសម្រាប់តែសមាជិកទេបាទគឺបងប្អូនទុកសម្រាប់តែសមាជិកទេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់សុំមុនអីបងប្អូនអត់មានទេបងប្អូនបាទហើយបងប្អូនក៏សូមការអធិស្ឋានផងបាទហើយបើសិនជាបងប្អូនអត់ចង់ធ្វើជាសមាជិកបងប្អូនអាចធ្វើបានបងប្អូនណាបាទបងប្អូនដែលចង់ធ្វើជាសមាជិកអាចធ្វើបានបាទពុកម៉ែបងប្អូនចុចកន្លែងអឺរូបលឿងលឿងទៅបងប្អូនឃើញលេខហើយបាទចុចទៅឃើញលេខហើយបងប្អូនបាទបងប្អូនទេតាមលេខក៏បានឬក៏ chat មកក៏បានដែរបងប្អូនចុចកន្លែងលឿងលឿងទៅឃើញហើយបាទឃើញមានដូចជាលេខបាទក៏ដូចជា chat ហ្នឹងបងប្អូនអាច chat មកក៏បានទេមកក៏បានបាទបងប្អូនបាទហើយសូមបញ្ជាក់ ម្ដងទៀតបាទគឺបងទទួលតែសមាជិកខែទេបងប្អូនណាបាទបាទគឺបងទទួលតែសមាជិកខែទេបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើជាសមាជិកខែបាទចាំបងប្អូនតាក់ទងបងប្អូនបងប្អូនណាបាទគឺបងទទួលតែសមាជិកខែទេបងប្អូនបាទអញ្ចឹងបងប្អូនដែលចង់ធ្វើជាសមាជិកខែបាទចាំបងប្អូនតាក់ទងបងប្អូនបងប្អូនណាបាទហើយបងប្អូនក៏សូមអធ្យាស្រ័យម្ដងទៀតបាទបាទហើយតម្រុយរបស់យើងក៏មានតែប៉ុណ្្នឹងទេបាទហើយជាចុងក្រោយបាទបងប្អូនក៏សូមអរជូនពរបងប្អូនជួបតែសំណាងល្អហេងហេងដល់គ្នាហើយគណៈនេះបាទបងប្អូនក៏សូមអរគុណសូមគោរពលាបាទ។